ព្រមត្រទេសនឹងជំជតិមេត្រីស្វាកម្មកាន់គមវិធីព័ត៌មានសិល្បៈរបស់ទូរទស្សន៍ Fresno សម្រាប់ព័ត៌មានសិល្បៈនៅពេលនេះកលកតតុងតំណាងតារាចម្រៀងអ្នកនាងសុនស្រីពេជ្រនឹងពិធីការិនីអ្នកនាងយុកចន្ទដេត្រូវបានចប់គាំងនៅប្រទេសកាណាដាដោយសារតែការរីករាលដាលនៃវីរុស COVID-19 ដារ៉ែនចំដៀងអ្នកនាងសុនស្រីពេជ្រនិងពិធីករនីចាវសែអ្នកនាងយកចន្ទដែលក្រោយចេញទៅសំដែងនៅលើទឹកដីកាណាដារយៈពេលប្រមាណ3ទៅ4សប្តាហ៍រួចមកពេលនេះអ្នកទាំងពីរក៏ត្រូវដល់ថ្ងៃត្រឡប់មកកម្ពុជាវិញប៉ុន្តែអ្នកទាំងពីរត្រូវចប់កាំងនៅប្រទេសកាណាដាដោយមិនទាន់អាចត្រឡប់មកកម្ពុជាវិញបាននៅឡើយនោះទេឯសារតែក៏រីករាយដែរយ៉ាងខ្លាំងនៃវីរុសខូវីដ19នៅទូទាំងពិភពលោកយោងតាមប្រភពព័ត៌មានបានឲ្យដឹងថាដារ៉ែនចំដៀងអ្នកនាងសុនស្រីពេជ្រនិងពិធី អ្នកនាងយុកចន្ទដេតតាមគម្ដងត្រូវវិលត្រឡប់មកកានប្រទេសកម្ពុជាវិញនៅថ្ងៃទី16ខែមីនាឆ្នាំ2020បន្ទាប់ពីអ្នកទាំងពីរបានចេញដំណើរទៅសម្ដែងនៅលើទឹកដីកាណាដារយៈពេល3ទៅ4សប្តាហ៍រួចមកប៉ុន្តែដោយសារតៃនៅទូទាំងពិភពលោកកំពុងប្រឈមមុខខ្លាំងទៅនឹងបញ្ហាចំពោះការរីករាយដែរនៃវីរុស COVID-19 ធ្វើឲ្យសុនស្រីពេជ្រនិងអ្នកនាងយុកចន្ទដេតនៅមិនទាន់អាចហោះហើរមកកានមាតុប្រទេសវិញបានទេប្រភពដដែលបានបន្តថាសុនស្រី បៃត្រូវត្រឡប់មកដល់កម្ពុជាវិញតាំងពីថ្ងៃទី16ខែមិនិនាប៉ុន្តែដោយសារតៃវីរុស Covid-19 ធ្វើឲ្យនាងមិនអាចស្វែងរកជឿនហោចហៅមកកាន់កម្ពុជាបានឡើយទို့បីជាមានការជួយជ្រោមជ្រែងពីអ្នករៀបចំកម្មវិធីសំដែងនៅកាណាដានោះក៏ដោយរហូតមកទល់នឹងពេលនេះសុនស្រីប៉ិចនិងអ្នកនាងយុកចិនដេមិនទាន់មានដំណឹងប៉ះពាល់តនឹងការត្រឡប់មកប្រទេសកម្ពុជាវិញនៅឡើយទេពលគឺរងចាំមើលពីស្ថានភាពនឹងការធូរស្បើយពីការឆ្លងនៃវីរុស Covid-19 នៅកាណាដាជាមុនសិនម្យ៉ាងវិញទៀតនាងគ្មាបំណងចង់ស្គាល់នៅកាណាដាយូរណ៎ទេដោយនាងលើកឡើងថាខាតការងារច្រើននៅស្រុកខ្មែរជាពិសេសនាងចង់ជួបជុំគ្រូសាស្វមីនិងកូនដែលកំពុងតែតឹងរងចាំផ្លូវនាង ត្រឡប់មកវិញយ៉ាងអន្ទះសាគូជំរាបថាមុនពេលដែលតារាចំរៀងសុនស្រីពេជ្រនិងពិធីករនិយយកចន្ទដេចាក់ចែងទៅសម្ដែងលើទឹកដីកាណាដាគឺមិនទាន់មានការផ្ទុះនៃវីរុសកូវីដ -19 នោះទេទើបតែខាង sponsor ក៏កលាំងសម្ដែងដោយមានការចូលរួមពីភ្ញៀវចរន្តគូសាំប៉ុន្តែក្រោយផ្ទុះបដ្ឋមានខ្លាំងក៏ផ្អាកការសម្ដែងតែម្ដងរហូតដល់ថ្ងៃរងចាំត្រឡប់មកស្រុកខ្មែរវិញតែគេក៏បិទជាងហោះហើរស្ទើរគ្រប់ច្រកទាំងអ